ការស្រឡាញ់ដែលវាមានលោភៈរាគៈជាមូលជាប្រភពហ្នឹងឯង វាតេតួងទៅនឹងការដែលយើងមានចិត្តមានបេះដូងទទួលដីស្រឡាញ់ពីអ្នកដតីហ្នឹងឯង។ យើងត្រូវដឹងថាអាការដែលមិនទាន់បានទទួលសេចក្តីស្រឡាញ់ ក៏យើងមានតែកើតទុក្ខលំបាកអី រស់នៅជាមួយម៉ែឪមួយបងប្អូនមានសេចក្តីសុខទៅតាមហ្នឹង ម៉ែឪចាំថែរក្សារហូតមកហ្នឹង យើងក៏មានសេចក្តីល្អដល់មិត្តភ័ក្តិដល់បងប្អូន គោរពដឹងគុណមេដាបិតាចឹងទៅ ក្នុងបេះដូងយើងក៏មានសេចក្តីស្រឡាញ់រាប់អានដោយមេត្តាករុណា។ ប៉ុន្តែដល់ទៅវាទទួលអាសេចក្តីស្រឡាញ់សេចក្តីស្នេហានឹងមក វាមិនតាន់លាយជាមួយនឹងអាការមិនស្រឡាញ់ហ្នឹង វាអត់អីទេហ្នឹងឯង។ ដល់ទៅពេលក្រោយមកហ្នឹងឯង វាមានអាការមិនស្រឡាញ់ហ្នឹងដែលគេប្រគល់មកឲ្យយើងដែរនេះហ្នឹងឯង ហើយវាចូលមកលាយគ្នាជាមួយនឹងអាទឹកចិត្តស្រឡាញ់ដែលយើងបានទទួលពីមុនមកណា ដល់ទៅវាលាយគ្នា អានឹងវាមានប្រតិកម្មវាយបហាបេះដូងទឹកចិត្តនឹងឯងក្រៃលែងទៅមែនទេ។ អញ្ចឹងអានឹងបានជាខ្ញុំណានឹកប្រៀបពីរឿងប្រតិកម្មថ្នាំឬក៏ចំណីអាហារអីដែលយើងបានឮមកហ្នឹង យើងគ្រាន់តែលើកជាឧទាហរណ៍ថា បរិភោគផ្សេងគ្នាវាអត់អីទេ ដល់ទៅចូលគ្នាវាមានប្រតិកម្មឲ្យទៅជាជំងឺរោគទៅស្លាប់អីចឹងទៅ។ យ៉ាងណាមិញនេះ អាប្រតិកម្មរវាងសេចក្តីស្រឡាញ់និងអាមិនស្រឡាញ់នេះ អានឹងគឺថាបើវានៅតែវាផ្សេងគ្នាមានអីគណា វាដូចជាបេះដូងយើងដែលមិនតាន់ទទួលសេចក្តីស្រឡាញ់ស្នេហានឹងពីអ្នកដទៃ យើងមានកើតទុកអី អាហ្នឹងគេមិនស្រឡាញ់ យើងអត់មានទៅកើតទុកឈឺចាប់អីណា គេមិនស្រឡាញ់មិនស្រឡាញ់ទៅ យើងរស់នៅជាមួយម៉ែឪយើងរហូតមកបងប្អូនយើងតើមានកើតទុកអី។ ប៉ុន្តែដល់តែយើងបានទទួលសេចក្តីស្រឡាញ់មកក៏មានអី យើងដឹងថាសុខសប្បាយរំភើបណារីករាយចិត្តហ្នឹង ប៉ុន្តែដល់ទៅថាយើងវាទទួលអាសេចក្តីស្រឡាញ់នឹងមកហើយ ហើយស្រាប់តែក្រោយមកគេឲ្យអាមិនស្រឡាញ់នឹងចូលមក វាលាយគ្នាវាទៅជាមានប្រតិកម្ម អានឹងឲ្យយើងដឹងពីសេចក្តីទុក្ខក្នុងជីវិតរបស់យើង ក៏ដូចជាជីវិតបងប្អូនកូនចៅអ្នកស្រុកអ្នកភូមិមនុស្សក្នុងពិភពលោកដែលមានសេចក្តីទុក្ខនឹងមកអំពីរឿងលាយគ្នាហ្នឹង ឲ្យយើងយល់ដើម្បីយើងប្រតិបត្តិដោះស្រាយបញ្ហាហ្នឹង ថាម៉េចបានជាកើតទុក្ខអញ្ចឹង គឺណាគឺជាងពាក្យកដាលសឹងតែទាំងអស់តែងតែមានវិបត្តិរឿងហ្នឹង គណាដែលមិនងាយនឹងដោះស្រាយបានចឹងហើយ។ ដល់ទៅដោះស្រាយបាន គឺយើងត្រូវសង្កេតមើលដែរ ដោះស្រាយបាននឹងរបៀបម៉េចបានជាអាភាពឈឺចាប់នឹងវាធូរស្រាលទៅ គឺវាតល់តែយើងចាក់ចោលនេះអាទឹកចិត្តស្រឡាញ់ស្នេហាដែលយើងបានទទួលមកពីមុនហ្នឹង តល់តែយើងចោលអាហ្នឹង លាងអាហ្នឹងចោល កុំឲ្យវានៅលាយគ្នាជាមួយនឹងអាការដែលមិនស្រឡាញ់នេះហ្នឹងឯង។ វាដូចជាយើងមិនទាន់បានទទួលសេចក្តីស្រឡាញ់ពីអ្នកណាអញ្ចឹង យើងមានកើតទុកអីហ្នឹងឯង។ ដូច្នេះកាលណាបើយើងទទួលយកនៅអាការមិនស្រឡាញ់មកក្រោយ បេះដូងហ្នឹងគឺណាដែលគេផ្ដល់ប្រគល់មកឲ្យតាមក្រោយនៅការមិនស្រឡាញ់ហ្នឹង គឺយើងត្រូវតែប្រញាប់ចាក់ចោលនៅអាសេចក្តីស្រឡាញ់ដែលយើងទទួលពីមុនមកនោះ ត្រូវតែចោលឲ្យអស់អំពីចិត្តពីបេះដូងហ្នឹង កុំឲ្យវាលាយគ្នា គឺណាអាហ្នឹងតែលាយគ្នាវាคล้ายទៅជាពឹសធ្ងន់ធ្ងរណាស់ អាហ្នឹងឲ្យយើងយល់កន្លែងហ្នឹង។ ប៉ុណ្ណាដូច្នេះគឺនៅក្នុងសេចក្តីនេះបើយើងពោលទៅតាមព្រះអភិធម្មគឺវាជាសញ្ញាដែលចាំអារម្មណ៍វាចាំរឿងអតីតកាលហ្នឹងដែលជាកាមសញ្ញាកាមសញ្ញាទៀតនឹងឯងដូចសេចក្តីប្រៀបធៀបក្នុងព្រះអភិធម្មក្នុងខណ្ឌវិភាំងអញ្ចឹងអដ្ឋកថាថារូបដូចមន្ទីរពេទ្យហើយវេទនាដែលជាសេចក្តីទុក្ខសេចក្តីលំបាកការឈឺចាប់ហ្នឹងវាជាតួរោគកាមសញ្ញានេះជាសមុទ្ឋានរបស់រោគនេះហ្នឹងឯងវាជាសមុទ្ឋានរបស់រោគរោគវាតែងមានសមុទ្ឋានហ្នឹងឯងហើយយើងគ្រាន់តែក្តៅខ្លួនចេះតែលេបថ្នាំតិចទៅវាមិនបាត់បាត់តែបន្តិចទៅវាក្តៅឡើងវិញទៅដោយសារវាមានសមុទ្ឋានរបស់រោគឧទាហរណ៍ថាវារលាកអីចឹងទៅមេរោគស្អីដែលវានាំឲ្យក្តៅខ្លួនគ្រុនហ្នឹងអញ្ចឹងគឺយើងគ្រាន់តែលេបថ្នាំតិចប៉ារ៉ាសេតាមុលអីហ្នឹងវាមិនបាត់ទេដោយសារវាមានសមុទ្ឋានតែវិជ្ជាបណ្ឌិតគ្រូពេទ្យគាត់មើលទៅគាត់ដឹងទៅមើលឈាមមើលអីគាត់ថាអូបណ្ដាលមកពីអីវាត្រូវដាក់ថ្នាំជាបាលអាសមុទ្ឋាននោះហ្នឹងឯងឲ្យវាជាទៅវាបាត់គ្រុនវាបាត់ក្តៅខ្លួនហើយយ៉ាងណាគឺថានេះអាកាមសញ្ញានេះអាហ្នឹងឯងជាសមុទ្ឋាននៃការឈឺចាប់ក្នុងចិត្តគ្រប់គ្នាទាំងអស់ហ្នឹងវាអត់ចោលអារឿងអតីតហ្នឹងចឹងវាចាំអារឿងអតីតហ្នឹងយកមកលាយគ្នានឹងរឿងបច្ចុប្បន្នរឿងអតីតហ្នឹងវាជារឿងដែលស្រឡាញ់ផ្អែមល្ហែមនឹងឯងហើយយកមកលាយជាមួយនឹងអាទឹកមិនស្រឡាញ់នេះដែលគេចាក់ចូលមកក្រោយនេះវាប្រតិកម្មហ្មងចឹងងន់ធ្ងរទៅមែនទែនទៅស្លាប់ទៅរស់នឹងឯងអាហ្នឹងគឺអភិធម្មទាក់ទងនឹងកាមសញ្ញាដែលចាំរឿងអតីតកាលដូច្នេះគឺយើងត្រូវតែសិក្សាប្រតិបត្តិធម៌កុំឲ្យរឿងទាំងពីរហ្នឹងវានៅក្នុងសញ្ញាដែលយកមកលាយគ្នាគឺត្រូវតែចែកអតីតកាលនឹងឯងឲ្យឃើញជាការពិតជាអតីតកាលដែលវាកន្លងទៅហើយត្រូវតែឲ្យវាកន្លងទៅហើយជាការពិតគឺអ្វីដែលកើតហើយរលត់ទៅហើយហ្នឹងគឺត្រឹមត្រូវទៅតាមបច្ច័យដែលត្រូវកើតដែលត្រូវមានអត់បន្ទោសខ្លួនឯងអត់បន្ទោសអ្នកដទៃនឹងឯងត្រូវឃើញថាអតីតហ្នឹងក៏ជាការពិតដែលកន្លងទៅហ្នឹងនឹងឯងហើយត្រូវរៀនរស់នៅជាមួយនឹងបច្ចុប្បន្ននឹងឯងដោយបញ្ញាទទួលការពិតបច្ចុប្បន្នញ្ញយោធម្មំតដ្ឋវិបស្សតិណាអសង្ហិរੰអសង្កបាំងតាំងវិធាមនុព្រូហយេពុទ្ធិកាក៏នៅក្នុងផតេករតសោតគឺថាត្រូវតែរស់នៅជាមួយនឹងបច្ចុប្បន្នធម៌នឹងឯងដោយបញ្ញាទទួលការពិតសិក្សាការពិតនឹងឯងចឹងកាលណាបើយើងបានការពិតជាអារម្មណ៍ណាកណាគុណចាយគឺថាឱសថនេះស័ក្តិសិទ្ធិណាស់នឹងធ្វើឲ្យជីវិតរស់នៅបានក្តីសុខស្ងប់ចម្រើនឡើងចឹងគឺថាត្រូវតែលះបង់នៅកាមសញ្ញានឹងឯងដែលជាសមុទ្ឋានរបស់រោគហ្នឹងហើយដោយការកំណត់ដឹងនៅអតីតាធម្មាអនាគតាធម្មាបច្ចុប្បន្នាធម្មានឹងឯងហើយឃើញគ្រប់ធម្មាហ្នឹងគឺសុទ្ធតែជាសច្ចធម៌ជាការពិតហ្នឹងឯងមិនមែនជាអារម្មណ៍ដែលត្រូវបន្ទុះដែលត្រូវទាស់ទេអញ្ចឹងគឺញាតិញោមបងប្អូនកូនចៅទាំងអស់ត្រូវតែប្រឹងប្រែងជាយាមកន្លែងហ្នឹងពីព្រោះអាការដែលលះបង់នៅកាមសញ្ញាហ្នឹងវាមិនមែនជាការងាយព្រោះណាវាមិនមែនជាការងាយណាពីព្រោះ វាលាយគ្នាទេណាអាទឹកចិត្តស្រឡាញ់របស់អ្នកដទៃហ្នឹងវាត្រូវមកលាយជាមួយនឹងទឹកចិត្តស្រឡាញ់របស់យើងវាទៅជាជួរស្អិតមែនទេវាអត់អីទេអាស្រឡាញ់លាយជាមួយស្រឡាញ់ហ្នឹងវាអត់អីទេតែវាជាជួរស្អិតវាស្អិតនឹងចិត្តហ្នឹងវាស្អិតនឹងបេះដូងហ្នឹងណាដូចកាវញីឈ្មោលអញ្ចឹងណាកណាដល់វាលាយគ្នាអាស្រឡាញ់ពីគេមកអាស្រឡាញ់របស់យើងលាយគ្នាពុបគឺស្អិតហ្មងទៅកណាមិនងាយនឹងលះបង់បានទេណាមួយវាអាល័យជាមួយគ្នានឹងរូបរាងកាយអាល័យនឹងរឿងទឹកចិត្តនឹងពាក្យសម្ដីនឹងកិច្ចការងារនឹងអ្វីអ្វីដែលយើងបានបដូរផ្ដាច់ប្រគល់ទៅឲ្យអ្នកដទៃនឹងវាអាល័យអាហ្នឹងហ្នឹងឯងវាឈឺចាប់វាតោមនោះវាអន់ចិត្តវាសោកសៅនឹងវាដូចជាថាអ្នកដទៃនឹងឯងគឺបានទទួលយករបស់យើងទៅហើយអត់មានការតបស្នងអត់មានការទទួលខុសត្រូវអានឹងឯងដែលវាស្អិតវាមិនងាយនឹងលះបង់បានត្រូវតែព្យាយាមត្រូវតែព្យាយាមដោយធម៌របស់ព្រះអង្គនេះឯងចឹង។